มาจูឆ្នាំថ្មីហើយយើងនាំគ្នាលេងបោះឈូងអីចាលេងក៏លេងតែមុននឹងលេងសន្យាគ្នាសិនសន្យាមិនទេសន្យាថាបើខាងប្រុសបោះឈូងទៅហើយស្រីចាប់បានប្រុសជ្រៀងស្ដាប់មុនចាបើខាងស្រីបោះមកប្រុសវិញប្រុសចាប់បានត្រូវខាងស្រីជ្រៀងស្ដាប់មុនវិញចាអញ្ចឹងចាំប្រុងណាបាទឈូងអើយឈូង Chạp bàn sẽ lấy chạp bàn ở chiếng mà chiếng cái chiếng đã